มันจะจังมันคลาดมันย่อยเยอะบังหายสมัติเพียบตู้วิ่งตะเมา
បាទរលកមុនប៉ារលកក្រោយពុតជាធ្វើឲ្យប្រជាមិត្តក៏ក្រើកទូទាំងប្រទេសក្នុងពេលនេះតាមរយៈទូរទស្សន៍ប៉ារ៉ាក្រាមចុកកងឆ្វេងរបស់ប៉ារ៉ាក្រាមទូនឹងលាច់ឆក់ស្ដាមមួយដៃរបស់សាមីទឹកទី1ការប្រកួតមានតែចំនួន3ទឹកប៉ុណ្ណោះបាទទូនឹងលាច់សម្រុក3ពកទៅលើបាទអាយ៉ាកដាល8សិនបាទលោកខុនតេឲ្យប្រកួតជាបន្តជាក់ស្ដាមសាមីបុកកៃទូនឹងលាយបាទមិនមកធូបអីចាស់របូតទៅវិញទឹកទី1ប្រកួតផ្ដាច់ព្រាត់ក្នុងរដូវកាលទី4មកដល់ TV Final Authority Michael Simon ទុកទៅទុកមកបាទជំនាញឡៃបង្គោលក្រហមមកពីសមាគមកីឡាប្រដាល់ក្រសួងការពារជាតិចំណាយឲ្យបង្គោលគៀវមកពីកន្លែងបាក់កងចាក់បាទរាជសីមានរត់បាទឥឡូវនេះថយមកកំិតគាត់ឆ្វេងរបស់បង្គោលក្រហមកាប់ចោលស្នាមរបស់ជំនាញឡៃឥឡូវមកសំិតគ្រាបុកសមួយរុញបាទមកសំិតរុញប្រាក់រង្វាន់$4,000ដុល្លារនឹងទៅជារបស់ខាងណាអាយ៉ាកណ្ដាលបំបែកសិនបាទប្រិយមិត្តអូក្រៅឈោបាក់បាក់អ្នកថាអធិប្បាយកាប់ចានស្ដាំគាត់ក្រៅហក់ចុះមុខកាយឆ្វេងមិនឲ្យប្រើពេលវេលាយូរបាទបំណងរបស់កីឡាករទៅទីការប្រកួតនៅក្នុងរង្វាន់ទៅតែពាក់កណ្ដាលទឹកចុកកងឆ្វេងរបស់សមេតមួយឆ្វេងមួយទៀតបាទអាចតែកណ្ដាលបំបែកម្ដងទៀតអោយសិនបាទបាំងបន្ទប់ការពារវៃវោធាក់ឆ្វេងបាទឆាក់ស្ដាំរបស់ទុននាងឡៃអៀងឡៃចាប់កាច់ចុកកងឆ្វេងអូប្រិយមិត្តរបស់ទុននាងឡៃក៏ច្រើនធាក់ឆ្វេងស្ដាំដើរចូលអីចាស់ជ្រុលចំហអឡារីទុននាងឡៃដើរចូលធាក់ស្ដាំបីស្ដាំចុះបាត់ស្ដាំរបស់មុនបាររបស់ទុននាងឡៃបោះចំហមិនអឡារីសម្រេចថយទប់ដើរចូលអាចកណ្ដាលបំបែកម្ដងទៀតបាទឥឡូវនេះសាកសមត្ថភាពចង់បិណ្ឌអ្នកណាអូការជឿអ្នកណាមួយប្រើដកឃ្លៀកកាប់ទៅគាត់ឆ្វេងរបស់សមេសងធននឹងឡៃនៅតែដើរចូលឆាក់ស្ដាំបានលុបស្ដាំកងបាទមិនដល់គោលដៅទេសមេគ្រាអូឌួលបាទឌួលនេះពិតជាថតបាទបោកពោះគួរខ្លាចតែមិនក្រោកមកវិញមិនថាក្ហមឬក៏ខៀវឥឡូវនេះបុកទៅកាប់មកបាទបាទទុននៅឡៃស្ដាំសមេតសមេតថយចាក់ព្រាកអឺចប់ទឹកទី1ទៅហើយទីចុកចាប់ក្នុងក្រពះឧបត្ថម្ភវិលានរៀលហើយថ្ងៃនេះក៏ជាកិត្តិយសបាទបណ្ឌិតតាំងណាំស្រុនលោកបានផ្ដល់វត្តមានផ្ដល់កិត្តិយសលោកឧបត្ថម្ភបន្ថែមបាទពីលើអន្តស៊ីមួយលានរៀលគឺឧបត្ថម្ភបាទឧបត្ថម្ភលើកទឹកចិត្តចំពោះកីឡាករដែលប្រើបច្ចេកទេសពិសេសបានសម្រេចចំនួន200,000រៀលបន្ថែមទៀតអញ្ចឹងបាទប្រើបច្ចេកទេសពិសេសបាទផ្ដួលគូប្រកួតឲ្យត្រឡប់នៅក្នុងថ្ងៃនេះនៅក្នុងកម្មពានរង្វាន់ទឹកទី2បាទចប់មកទឹកទី2ចាប់បានសម្រុកភ្លាមឥឡូវសម្រេចព្រួយផ្ដិតឲ្យលើចង្គង់ស្ដាំធុនអៀនហូបៃសៃវាតលេខ5ហើយសូមសម្លេងឲ្យបងសាទរផាំងដែរអូស្ដាប់អត់លឺពេលនេះបាទខំស្រ័យប៉ុណ្ណឹងជាមួយសម្លេងព្រៃឲ្យចាក់ដល់ស្ដាំស្ដាំបៃសោប្រើកណ្ដាប់បៃធុននេះឡើងបៃស្ដាំបានមួយដៃសម្រេចបាន2ដៃមុនបាទលោកខុនតាហេងបបែកម្ដងទៀតបាទសម្រេចថយឲ្យប្រកួតជាបន្តឡៃដើរចូលដៃបរិញ្ញាបត្រឆ្វេងស្ដាំក្រោះស្ទេឆ្វេងរបស់មុនសម្រេចយ៉ាងណាក៏ដោយកម្លាំងរបស់ធុននេះឡៃអត់ស្រោអត់ស្រុតបាទនៅតែរឹងមាំកម្លាំងនៅតែខ្លាំងក្លាអាចារ្យកណ្ដាលបបែកបាទលោកខុនតាហេងមុនសម្រេចឆក់ឆ្វេងឆក់ស្ដាំគាត់មុនសម្រេចចូលមុនគាត់ចតុលមិនរវើចុកកងស្ដាំចុកកងស្ដាំតរបស់ខ្លួននាងឡៃដែរបាទស្ដាំស្ដាំអាយកណ្ដាលបំបែកទឹកកុំឲ្យទើដៃទើជើងនឹងខ្សែពួរបាទចូលទៅដាក់កណ្ដាលសង្វៀនហើយប្រកួតជាបន្តខ្លួននាងឡៃដែរចូលកាត់កន្លែងស្ដាំបាទសម្រេចវាយបណ្ដាថយបណ្ដាបាទជាបច្ច័យទៅជាតាក់តិចអស់គាត់ស្ដាំវាយស្ដាំយ៉ាងណាក៏ឲ្យខ្លួននាងឡៃចាប់ដើមកណ្ដៅម៉ាស៊ីនដើរចូលកាន់តែត្រូវកាន់តែដើរចូលបាទចូលមកលើទឹកទី2សម្រេចចាប់កាច់ពួរទាំងអាចារ្យកណ្ដាលគឺលោកហ៊ុនសៃហេងបាទមិនអើខាតពេលយូរបាទអើយលុតធាក់ទាត់ស្ដាំលោណាធុននេះឡៃទាត់ក្រោមសម្រេចទប់បោះជំនួយជួយឆ្វេងជួយបាទបាទជាជាតាក់តិចបាទរបស់មកសម្រេចក៏ដូចជាធុននេះឡៃបាទពេលនេះ
ូលដល់ទឹកទី2បាទពាក់កណ្ដាលទឹកហើយធុនទៀងឡៃគាត់ដូចតែមិនដល់ចូលទៅរកគ្នាយ៉ាងអង្អាចទាត់ស្ដាន់បាទមុខចាប់កាច់ចាប់កាច់ទៅវិញទៅមកអត់ព្រមដួលអត់ព្រមដួលអូហត់ទាំងអ្នកទស្សនាហត់ទាំងកីឡាករហត់ទាំងអាជ្ញាកណ្ដាលអត់ទាំងអ្នកអត្ថាធិប្បាយអត់ជាស្រេចអូពិតជារភើពិតជាជក់ចិត្តពិតជាកក្រើកចុះកុំស្ដាំស្ដាំទៅស្ដាំមកធុនឡៃចាប់ទៀងសមេតសមេតទប់ជាប់អាជ្ញាកណ្ដាលបំបីម្ដងទៀតនៅក្នុងរ៉ោនធូបាទហាត់ពេញតដើរចូលទៅរកគ្នាយ៉ាងអង្អាចទៀតបដូរកែងគាត់ចន្ទុលបាទបាទអឡនីធុនឡៃដល់ចូលសមេតវាយកែងស្ដាំតិចតិចតែរៀងបាទចូលដល់គោលដៅដែរទាត់ទុកទាត់ទុកទៅវិញទៅមករកឱកាសរកចន្លោះបោះចូលឆ្វេងបាទបងសមេតបាននិយាយមុនការប្រកួតថាគេជាខ្លាចាស់ដែលមានចកោមិនតន់រិចរិលបាទរីឯធុនឯងឡៃជារលកក្រោយប៉ុន្តែរលកទូណាមីបាទអលេធុនឯងឡៃរុញចូលទៅទីវីអញ្ចឹងរត់ធូមេទីវីហ្វាយណាល់អាស្រីបាយខេសមិនវាក់ផ្ដាច់ព្រាត់ដណ្ដើមយកពានរង្វាន់ទឹកទី3ជាទឹកផ្លេចព្រួតបាទនេះគឺជាទឹកផ្លេចព្រួតនឹងរកឃើញម្ចាស់ប្រាក់រង្វាន់បាទ4000ដុល្លារពី Casement ជាសេវាដែលមានគុណភាពជាប់រងមមគង់វង្សយូរអង្វែងធុននឹងឡៃដើរចូលទៅបានកណាប់ដៃស្ដាំរបស់សមីសវាគុំបាទអៀងឡៃសម្រុកបន្ថែមទៀតគ្រាកបាទនេះគឺជាឱកាសចុងក្រោយនាទីបាទ3នាទីចុងក្រោយអូលោកខិនកៃហេងបែកញើសចូលខ្លួនដូចគេឲ្យទឹកដូចគេឲ្យទឹកកីឡាករអេមឡៃក្រសឆ្វេងត្រេកឆ្វេងសងរបស់ម៉ូសមេចំពុកឆ្វេងម៉ូសមេស្ដាំសងរបស់ធូនអេមឡៃបាទពេញឲ្យទាន់រលកមុនត្រេកស្ដាំល្អណាស់បាទកណាប់ដៃទៅមុនជើងរបស់ធូនអេមឡៃសូមសរសើរពិតជាធ្ងន់បាទការប្រកួតគឺថាបូកសរុបបូកសំទាំងអស់ទាំងកិច្ចកសូមស្វាគមន៍អរគ្រាបួយកៃពុះឥឡូវនេះឡៃព្យាយាមសម្រាប់ទៅរមនសមេតមនសមេតថយបណ្ដាវាយទុកកាត់ការពៀបណ្ដាពេលនេះយ៉ាងម៉េច3នាទីនេះសំខាន់ដូចគ្នាបាទទៀងឡៃដើរចូលគាត់ចតុលគាត់ឆ្វេងវិញទុកទុកបីស្នាមមិនដាច់ក្រោះទៅឆ្វេងស្ដាំកៃស្នាមរបស់ទូនៀងឡៃសងទៅលើកណាប់ដៃឆ្វេងស្នាមរបស់សមេតចុងគង់ស្នាមរបស់អៀងឡៃស្ដាំសងរបស់សមេតអូចុងគង់ទៅអីចាស់អូបាទឡៃខ្វល់រឿងចាញ់រឿងឈ្នះរឿងឈឺរឿងហត់ឡៃខ្វល់បាទសំខាន់ស្នាដៃនឹងកិត្តិយសដើរចូលត្រូវបានសមេតទប់ឆ្វេងកាប់ទៅទូនៀងឡៃជាយកប៉ាកណាប់ដៃស្ដាំមុខផែនបាទបន្ទុកពិបាកបោកបាទមានតែចៅក្រុមទាំង5អលនីទាត់ក្រោមបោះឆ្វេងបីស្ដាំរបស់សមេតលោណាកណ្ដាប់ដៃស្ដាំចាប់បោះអាជ្ញាកណ្ដាលតាមពេលវេលានៅសល់ប្រមាណជា1នាទីទៀតប៉ុណ្ណោះនឹងរកឃើញម្ចាស់ជើងឯក KT5 បាទ KTR K បាទសូមអភ័យទោស KCement បាទ KT5 នៅអូស្ត្រីបាយ KCement រដូវកាលទី4ប្រភេទទំនិញ57គីឡូក្រាមតើធុនយ៉ាងឡៃឬកមនសមេតបាទសមេតទុននឹងឡៃចូលត្រូវបាត់សមេតទប់ជាប់ក្បោតមុនជើងទប់ជាប់ចង្គង់មិនបានមិនទាន់ចង្គង់ស្ដាំតិចតិចចាប់កាច់បាទពេលវេលានៅសល់ប្រមាណតែ22នាទីទៀតប៉ុណ្ណោះបាទប្រិយមិត្តសមេតដើរចូលមកកៃឆ្វេងវៃឆ្វេងបោះចង្គង់ត្រង់ទាត់ស្ដាំរបត់មកសមេតទាត់បាទពេលនេះយ៉ាងមិនតឲ្យមនសមេតបាទពេលវេលាចប់ទៅទី3បាទសូមជម្រាបហៅដល់គ្នាបងបងកោខៀវឬកោបងកោក្រហមខៀវឬក្រហមកោឬខៀវខៀវឬក្រហមកោតើទឹកប្រាក់4000ដុល្លារអស់ពី1បាល់ទៅលើកីឡាកររូបណាបាល់តិចទៀតលោកអ្នកនៅបានចាំទាំងអស់
បងសាមេតឬក៏ធូលីរឡៃបាទម្ចាស់ទឹកប្រាក់4000ដុល្លារគឺជាកីឡាករមួយរូបដែលបានធ្វើស្គាល់ពីថាចាញ់សម្រាប់ក្រុមការប្រកួតទាំងអស់ខៀវឬក៏ហូមក៏ហូមឬខៀវអូហេបាទគណៈកម្មការកំពុងឲ្យញោមដៃញោមជើងបងបន្ទួបាទញាប់ញាប់មែនទេបាទសូមបីតែខ្ញុំទៅពិបាកនឹងការអធិប្បាយដែរឆ្លងកាត់ការប្រកួត3ទឹកពេញដាក់ពិន្ទុយ៉ាងសុក្រិតយុទ្ធធម៌ពីសំណាក់ចៅក្រុមទាំង5រូបដែលជាមន្ត្រីរបស់សហព័ន្ធកីឡាបណ្ដាគុនខ្មែរឃើញថាចៅក្រុមទាំង5រូបបានបដិសេធពិន្ទុឈ្នះដោយឯកច្ឆន្ទឈ្នះចាញ់ដោយឯកច្ឆន្ទដូច្នេះម្ចាស់ទឹកប្រាក់4000ដុល្លារអមទៅទី1ប្រភេទទំន57គីឡូក្រាមរង្វាន់ទី4បានទៅលើបានទៅលើបានទៅលើជាការបណ្ដាម្ចាស់ជើងឯងគឺជាកីឡាករដែលឈ្នះគ្រប់ការប្រកួតទាំងអស់សូមអបអរសាទរម្ចាស់ទឹកប្រាក់4000ដុល្លារបងគោលបងគោលធនធានឡៃដោយបន្ទុជាឯកឆន្ទបាទដូច្នេះម្ចាស់ទឹកប្រាក់4000ដុល្លារគឺមនសមេតបាទខ្ញុំបាទសូមបាទអញ្ជើញកីឡាករទាំងពីរកីឡាករលេខ3លេខ4អញ្ជើញឲ្យដល់ប្រដឹកតាំងណាំសុនប្រកួតថាវិការបាទចំនួន500ដុល្លារជូនដល់កីឡាករចំណាយ4គឺគុណប៊ុនហេងអបអរសាទរដល់គុណប៊ុនហេងតោះគ្នាមួយបាទបាទជាបន្តខ្ញុំបាទសូមតំណាងប៉ុលលេខ5ប្រកាសថាវិការ750ដុល្លារជូនដល់តូនសំខឹមទៀតបាទបំប្រកាសពានរង្វាន់បាទលេខ2ជូនដល់កីឡាករធីនឡៃហើយសូមជម្រាបបាទអាដាមបដិតតាំងតាមសួនបាទប្រកុលបាទប្រាក់រង្វាន់ដល់ចំនួន2000ដុល្លារជូនដល់ពានរង្វាន់ម្ចាស់លេខ2គឺធនអៀងឡៃបាទ2000ដុល្លារអមនប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរបានឡើងប្រកាសពានរង្វាន់និងប្រាក់ជូនដល់កីឡាករជ័យលាភីលេខ1មនសាមេតបាទលេខ1បាទទឹកប្រាក់4000ដុល្លារបាទបាទអបអរសាទរដល់ម្ចាស់ជើងឯង4000ដុល្លារមនសាមេតអស់គ្នាមួយទៀតបាទ18សប្តាហ៍ត្រូវបានបញ្ចប់នៅពេល